ទីក្រុងវ៉ាស៊ីនតោនប្រាប់ច័ន្ទថាគភិននារាណាមនិយអាចហាមឃាត់ប្រធានាធិបតីទៅកាន់កោះតៃវ៉ាន់នោះទេសាព័រមានតៃវ៉ាន់ញូវបានចេញផ្សាយនៅថ្ងៃច័ន្ទទី22ខែសីហាដោយដកស្រង់សម្ដីពីប្រធម ដបវ៉ាស៊ីនតោនប៉ោះមកជជែកសា ith ាលោកស៊ីជីពីងប្រធាននិធិបតីចិនខ្លួនគាត់ផ្ទាល់បានព្យាយាមបញ្ចុះបញ្ចូលសមាភិគីអាមេរិកលោកโจបៃដិនឲ្យជំទាស់និងដំណើរទស្សនកិច្ចរបស់លោកស្រីណាន់ស៊ីផេឡូស៊ីមកកាន់កោះតៃវ៉ាន់ប៉ុន្តែប្រធាននិធិបតីអាមេរិកបានបដិសេធដោយលើកហេតុផលថាសភារដ្ឋអាមេរិកជាស្ថាប័នមានអំណាចឯករាជ្យកាត់ផ្តាច់ចេញពីរដ្ឋាភិបាលក្រុងវ៉ាស៊ីនតោន ហើយលោកស្រី Pelosi មានសារីភាពទៅកាន់ទីណាមួយដែលលោកស្រីចង់ធ្វើដំណើរទៅប្រធាននីតិប្បញ្ញត្តិអាមេរិកបានព្រមានដល់សមាភិកគិលជិលថាទីក្រុងបេកាំងមិនគាំទ្រវិធីនានាមួយនាមមកនៅការបង្កកនិងការបង្ខិតបង្ខំនៅឡើយប្រសិនបើលោកស្រី Pelosi ចង់ធ្វើដំណើរទៅកាន់កោះតាវានូ នៅក្នុងដំណើរទស្សនកិច្ចរបស់លោកស្រី Nancy Pelosi ប្រធានសភាដ៏មានឥទ្ធិពលរបស់អាមេរិកមកកាន់កោះតៃវ៉ាន់កាលពីថ្ងៃទី2ខែសីហានោះបានធ្វើឲ្យរដ្ឋបាលទីក្រុងប៉េកាំងខឹងសម្បារជាខ្លាំងដោយសារចិនតែងតែចាត់ទុកកោះនេះជាទឹកដីរបស់ខ្លួន ជាការប្រតិកម្មទៅនឹងអ្នកនយោបាយកំពូលអាមេរិកនេះទីក្រុងប៉េកាំងបានបញ្ជូនกองตบនាវាจំបាំងនិងយន្តហោះយោធាรอบ subprocessthusemmyutbainprotputlompot ไต้หวันរហូតបង្កឲ្យតំបន់នេះកាន់តែឡើងកម្តៅขณะមីស៊ីលចំនួន5គ្រាប់បានហោះធ្លាក់ចូលក្នុងតំបន់ សេដ្ឋកិច្ចបដិដិមករបស់ជប៉ុនរហមន្តពេលនេះទីក្រុងប៉េកាំងនៅតែគម្រឹងកំពハイវិលោកចូលកាន់កាប់កោះនេះប្រសិនបើមានការចាំបាច់ជាមួយនឹងការគម្រឹងកំពハイដល់សន្តិសុខយ៉ាងធនធធពីសំណាក់ជននេះរដ្ឋាភិបាលទីក្រុងតៃប៉េបានចំណាយថវិការាប់ពាន់លានដុល្លារក្នុងមួយឆ្នាំសម្រាប់ទិញគ្រឿងសព្វីពតដើម្បីតំណើបមកពីសហរដ្ឋអាមេរិកដើម្បីការការពារតៃវ៉ាន់មិនឲ្យធ្លាក់នៅក្រោមកការគ្រប់គ្រងរបស់ចិននោះទេ ច <Sess> ំព <Sess> ោះអបអរពរមិញនេះសូមអាចចាប់តបនេះជួបគ្នានៅវីដេអូក្រៅៗទៀតសូមអរគុណសូមគ្រប់លា